Anatho Australia នៅថ្ងៃអង្គារសប្តាហ៍នេះបានប្រមានថាគ្រូទឹកជំនន់ដកអក្រក់នៅឆ្នេញភៀកខាងកើតប្រទេសអូស្ត្រាលីនៅបន្តវិយប្រហាមិនទាន់ចប់នៅឡើយទេ។ខណៈប្រជាជនរាប់ពាន់នាក់បានថែមទៀតត្រូវបានគេជូនដំណឹងអំពីការជំនះចាញ់ហើយប្រជាជនរាប់រយនាក់ផ្សេងទៀតត្រូវបានជួយសង្គ្រោះពីគ្រោះទឹកជំនន់ដែលកំពុងតែកើតឡើងនេះដោយក្រុមអ្នកស្ម័គ្រចិត្តរាប់ពាន់នាក់នេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន AFP នៅថ្ងៃអង្គារទី23ខែមីនាឆ្នាំ2021។ ថ្មីៗខាងបានបន្តវិយប្រហាភ ieck ខាងត្បូងឈៀងខាងកើតប្រទេសអូស្ត្រាលីអស់រយៈពេលជាច្រើនថ្ងៃដែលបង្កឲ្យទឹកទុនលេនៅក្នុងរដ្ឋដែលមានប្រជាជនអូស្ត្រាលីច្រើនបំផុតគឺរដ្ឋ New South Wales បានកើតឡើងដល់កម្រិតកម្ពុលដែលមិនធ្លាប់មានពីមុនមកអភិបាលរដ្ឋ New South Wales លោកស្រី Gladys Berejchik Lyons បានគូបញ្ជាថាដូចដែលយើងបានណែនាំកាលពីម្សិលមិញប្រជាជនប្រហា18,000នាក់ត្រូវបានជំនះចឹងឲ្យគូឲ្យសោកស្ដាយណាស់ឥឡូវនេះយងមានការប្រមាណ អំពីការជម្រះប្រជាជនប្រមាណ15000អ្នកបន្តថែមទៀតចេញជាបន្តគាត់បញ្ជាក់ថាបើតាមក្រមសេវាសង្គ្រោះបន្តពួកគេបានទទួលការហៅសុំឲ្យជួយសង្គ្រោះពីមនុស្សជាង10000អ្នកនិងបានជួយសង្គ្រោះតំបន់ដាល់រងគ្រោះដោយទឹកចំនួននេះប្រមាណ850កន្លែងហើយរហូតមកទល់ពេលនេះបន្តមានអ្នកស្លាប់ឬដងរបួសនៅឡើយទេប៉ុន្តែផ្ទះសំបញ្ញជាចរន្តខ្នងត្រូវបានបំផ្លិចបំផ្លាញគណៈផ្លូវថ្នល់ស្ពាននិងហេដ្ឋារចនាសម្ព័ន្ធជាច្រើនទៀតក៏ត្រូវបានជំនិចផងដែរ